ហើយយ៉ាងធម្មតេសនានិទ្ធិតាពធទេសនាដែលខ្ញុំកណ្ដាអាត្មាភាពបានសម្ដែងមកប៉ុណ្ណេះក៏សន្មតថាចប់ចោលសេចក្តីប៉ុណ្ណេះឯងអេវ៉ាងមេភៈណបោណមៃយាជាថ្ងៃមហាមេរំលឹកបោជីហេតុពីប្រកាមួយប្រកាសដាក់អាយុសង្ខារពីចាត់បោជីនិបាតសង មានទីរធូបផ្កាបោជីត្រៃរតន៍គោរពប្រតិបត្តិចំពោះព្រះចំពងរំលឹកបុណ្យខូបថ្ងៃចាក់តរំសន្និបាតមានអង្គគ្រប់បួនប្រកាចានចងចូលមៀកអ្នកខាត់ដែលមៀកកធរត់ស្ដាច់ពំពីសាវត្តវេលវន់អាអស់ចាតាមពងសាវតាចាជាប្រវត្តិទីពីសាវកសាដា1250ព្រះអង្គត់និមន្តជួបជុំគ្មានសន្មតព្រមដូចកំណត់ណាចាទីបីសុទ្ធតាអេភិក្ខុអ្នកបានចាក់ធ្លុះ
ធัวអង្គសង្ឃស្ដា9ខែក្រោយដែលព្រះភង្គវីត្រាស់ដឹងសម្មាសត្វសង្ឃជាព្រះអរហន្តមានសិលអត់ល្អន់លោកអភិញ្ញាណជាថៃណាស្របរកកលែងគ្មានអាសវៈសាមណេរលះបានដាច់ខាតអង្គព្រះចំត្រង់សាសស្ដាត្រង់ត្រាស់ទេសនាប្រទានអវាទគឺបាទមកដល់អង្គសន្និបាតទុកជាក្បួនខ្នាតណាសម្រាប់ប្រតិបត្តិសូមអនុមោទនាសាធុ